ពាក្យថាមនុស្សល្អពាក្យថាមនុស្សល្អគឺគេមិនមែនមើលនៅលើអលង្ការទ្រព្យសម្បត្តិផ្ទះសម្បែងសាច់ឈាមនឹងគេហៅថាមនុស្សល្អទេនឹងគេហៅថាមើលមនុស្សស្អាតញាតិញោមអើយអ្នកអាស័យស្រុកព្រោះពាក្យថាស្អាតហើយនឹងពាក្យថាល្អមិនដូចគ្នាទេបាទអញ្ចឹងបើយើងមើលមនុស្សថានៅនឹងស្អាតណាស់អ្នកនឹងល្អណាស់គេមិនមើលត្រឹមមុខមាត់សម្លៀកបំពាក់ផ្ទះសម្បែងគេថានៅនឹងល្អណាស់នៅនឹងស្អាតណាស់មិនមែនទេតែគេអាចមើលឃើញត្រឹមថាអ្នកនឹងស្អាតក៏ស្អាតដូចជាសាច់សខ្ចីញញដូចជាមានមាសមានពេជ្រពាក់ពេញខ្លួនមានរថយន្តទំនើប10 20ម៉ឺនដុល្លារមួយគ្រឿងមានផ្ទះវិឡាក្មេងរត់មកព្រឹកមិនជុំអាហ្នឹងគេថាគាត់នឹងស្អាតណាស់មាសក៏មានពេជ្រក៏មានឡានក៏មានផ្ទះក៏មានហើយបើមានងារជាលោកជំទាវឬលោកអុកញ៉ាឬឯកឧត្តមទៀតអូគាត់នឹងស្អាតណាស់ហ្នឹងហើយប៉ុន្តែនេះគ្រាន់តែស្អាតទេណាញោមណាស្អាតប៉ុន្តែសួរដឹងថាល្អនៅទេអត់ដឹងថាល្អទេមែនទេញោមណាលាបម្សៅលាបលេអីស្អាតហើយប៉ុន្តែសួរល្អនៅទេមិនតាន់ដឹងទេអញ្ចឹងមនុស្សមើលមួយផ្លែតដឹងស្អាតតែមិនអាចមើលមួយផ្លែតដឹងល្អទេណាញោមណាយល់យល់យល់មកអ្នកយល់ទាំងអស់គ្នាបាទអញ្ចឹងយើងមិនអាចមើលមនុស្សមួយផ្លែតឃើញស្អាតបានទេអញ្ចឹងគេមើលទៅលើមនុស្សល្អយល់ទេញោមមនុស្សល្អអញ្ចឹងមើលមនុស្សល្អមើលដូចម្ដេចបាទមើលមនុស្សល្អមើលមនុស្សល្អគេហៅថាល្អរបស់មនុស្សល្អរបស់មនុស្សមាន8ល្អចាំស្ដាប់ជួយគិតគ្នាល្អទី1ល្អនៅលើចរិយាល្អទី2ល្អនៅលើឧស្សាហ៍ល្អទី3ល្អនៅលើចិត្តស្មោះល្អទី4ល្អនៅលើទូលមានខ្លួនល្អទី5ល្អនៅលើការចេះចែករំលែកល្អទី6គឺល្អទៅលើការចេះអោនលំទោនដល់ល្អទី7ល្អទៅលើការចេះបំពេញតួនាទីល្អទី8ល្អទៅលើការចេះដឹងនៅឧបការៈគុណមាន8ល្អឃើញទេញោមញោមញោមប្រមាណល្អ8ល្អចុះឥឡូវសួរយើងជួបគ្នាមួយផ្លែតមើលឃើញ8ល្អហ្នឹងហ៎មើលមិនឃើញទេញោមតែមួយល្អមើលមិនឃើញផងប៉ិនបើយើងជួបមួយផ្លែតមើលឃើញដឹងស្អាតទេដឹងស្អាតហើយតែអត់ប្រឡាក់ដីស្អាតទេហើយតែសឥឡូវស្រុកយើងថាសស្អាតណាហើយសហើយមានមាសពាក់ទៀតអូស្អាតមែនទេស្អាតណាស្អាតតែសួរតែយើងមើលឃើញល្អមួយណាទេអត់តាន់ឃើញទេហ្នឹងហើយអញ្ចឹងបានគេថាប្រពន្ធស្អាតមិនស្មើនឹងប្រពន្ធល្អក្រអ្វីមិនស្មើនឹងរបស់ដែលអត់។ អាចារ្យឆឹងកានក៏ថាអញ្ចឹងណាហ្នឹងហើយប្រពន្ធស្អាតមិនស្មើនឹងប្រពន្ធល្អក្រអ្វីមិនស្មើនឹងរបស់ដែលអត់អញ្ចឹងអាប្រពន្ធដែលស្អាតប្រពន្ធល្អហ្នឹងខុសគ្នាណាសួរតាតាបានដឹងអាត្មាកំឡោះទេបាទតាតាហ្នឹងបានដឹងថាប្រពន្ធស្អាតយ៉ាងម៉េចប្រពន្ធល្អយ៉ាងម៉េចហើយក្រអ្វីមិនស្មើនឹងរបស់ដែលអត់តអត់ហើយក្រហើយណែនេះញោមប៉ុន្តែបើនិយាយពីល្អទាំង8យ៉ាងនេះគេមើលមិនឃើញទេតែខ្លួនយើងនឹងមើលឃើញនរណាមើលឃើញយើងល្អអត់ឃើញទេហើយយើងធ្វើល្អក៏មិនចង់ឲ្យនរណាមកមើលឃើញយើងអ្នកណាមកសរសើរយើងដែរឬក៏ចាំឲ្យគេសរសើរអូយាយធ្វើល្អណាយាយហើយគេសរសើរអញ្ចឹងយើងចូលសบายចិត្តអាហ្នឹងមិនបាច់ចាំទេណាញោមណាហ្នឹងហើយអញ្ចឹងល្អមិនចាំបាច់មាននរណាមកសរសើរលើកទឹកចិត្តយើងទេព្រោះមានតែយើងខ្លួនឯងទេដែលដឹងថាល្អឬមិនល្អអ្នកខ្លះគេឃើញល្អប៉ុន្តែល្អដើម្បីអួតញោមល្អដើម្បីអួតដល់តែគេអួតយើងគេសរសើរយើងយើងសប្បាយចិត្តចង់ធ្វើល្អព្រោះគេកំពុងតែសរសើរលើកដំកើងអញ្ចឹងចូលធ្វើល្អមិនមែនធ្វើចេញពីទឹកចិត្តទេឃើញទេញោមឥឡូវអាត្មាបកស្រាយល្អទី1រហូតដល់ទី8តើល្អដោយម្ដេចខ្លះជូនញោមស្ដាប់ហើយនឹងពិចារណាល្អរបស់មនុស្សទី1គឺនៅលើចរិយាចរិយាបានន័យថាការប្រព្រឹត្តចរិយាមយាទញាតិញោមធ្លាប់ឮដែរចរិយាមយាទបើអញ្ចឹងបានន័យថាបើល្អល្អនៅលើចរិយាការប្រព្រឹត្តមាន3មើលឃើញមាន2មើលមិនឃើញមាន1ទី1ចរិយាប្រព្រឹត្តដោយផ្លូវកាយទី2ចរិយាការប្រព្រឹត្តដោយផ្លូវមាត់ទី3ដែលមើលមិនឃើញចរិយានៃការប្រព្រឹត្តដោយផ្លូវចិត្តចឹងចរិយាដែលល្អដោយផ្លូវកាយកាយមិនប្រព្រឹត្តអំពើអាក្រក់ផ្សេងផ្សេងឃើញទេឃើញល្អទេញោមកាយមិនបៀតបៀនមិនសម្លាប់កាយមិនលួចទ្រព្យគេកាយមិនប្រព្រឹត្តខុសនៅក្នុងកាមេឃើញទេកាយហ្នឹងល្អហើយល្អណាស់ញោមតែបើកាយនឹងវានៅមានបាណាកាយនឹងនៅមានលួចឆក់ប្លន់កាយនឹងនៅតែប្រព្រឹត្តអំពើមិនល្អអាហ្នឹងគេមិនហៅថាមនុស្សល្អទេអញ្ចឹងល្អតើតែចរិយាហ្នឹងវាល្អឃើញទេញោមចរិយាល្អគឺល្អដោយកាយហើយញោមស្ដាប់បើមានទៀមទាលេមានទៀមទាម្សៅមានទៀមទាសាប៊ូយកមកដុសខាត់កាយទេអត់ទេចង់ឲ្យក្លាយជាមនុស្សល្អចរិយាល្អការប្រព្រឹត្តដោយផ្លូវកាយប្រព្រឹត្តដោយផ្លូវវាចាប្រព្រឹត្តដោយផ្លូវចិត្តឃើញទេញោមក្លាយជាមនុស្សល្អញាតិញោមច្រើនបដៅកូនចៅថាកូនណាសូមឲ្យកូនឯងធ្វើជាមនុស្សល្អញោមធ្លាប់ប្រាប់កូនចៅចឹងដែរយាយក្រោយឮដែរធ្លាប់ប្រាប់កូនចៅចឹងដែរសូមឲ្យកូនសូមឲ្យចៅធ្វើជាមនុស្សល្អណាកូនណាធ្វើជាមនុស្សល្អណាចៅណាមិនដែលប្រាប់ថាឲ្យកូនឯងធ្វើជាមនុស្សស្អាតណាហើយកូនឯងចៅឯងធ្វើជាមនុស្សស្អាតណាអត់ទេប្រាប់តែឲ្យធ្វើជាមនុស្សល្អចឹងមនុស្សល្អគឺល្អនៅលើចរិយា កាយសភាពសុគតសុគមរំទុំស័កសមរស់នៅក្នុងសង្គមកុំឲ្យវាច្រឡំនឹងគេពេលខ្លះកាយដែលមិនល្អខ្វះចរិយាខ្វះសិលធម៌ខ្វះសុជីវធម៌ខ្វះគុណធម៌មើលទៅយើងរស់នៅជាមួយសង្គមគេមនុស្សដែរវាពិបាករស់នៅណាញោមរស់នៅទាំងដែលខ្លួនឯងមិនច្រឡំនឹងគេមែនទេញោមអាឯងត្រឹមត្រូវអាឯងល្អកូនយើងចៅយើងវាមិនល្អមិនមែនតាំងនៅក្នុងសភាពនៃមនុស្សល្អទេឃើញទេញោមចង់ក្លាយជាមនុស្សល្អតើតែមើលចរិយានឹងទៀតចាស់ពីដើមប្រកែពិនិត្យណានៅស្រុកញោមមិនដឹងមិនទេបើថាស្រុកអាត្មាមុននឹងឲ្យកូនទៅនាងណាទៅអតបិណានោះគូតែសើបអស់ពូជបើនៅញោមប្រហែលជាអញ្ចឹងហើយពីដើមនោះមែនទេញោមបើមើលអស់ពូជយាយហ្នឹងអាម៉េចពូជតាហ្នឹងអាម៉េចពូជនេះវាម៉េចពូជនេះវាម៉េចមើលឲ្យខ្ទេចតម្រាំនឹងសម្រេចចិត្តទៅបុគ្គលកូនឲ្យព្រោះពីដើមយើងការតែគ្នាយើងចុងភូមិដើមភូមិភូមិជាប់ជាប់គ្នាចិត្តតែស្រួលសើបឥឡូវសើបមិនបានទេនៅកដាលតកាការនំដុលកូរីនោះមែនមែនញោមនៅស្អាងតកាការតកែវនោះចឹងវាពិបាកសើបប៉ុន្តែចាស់ពីដើមសើបចឹងមើលចរិយាចឹងមើលពូជពូជណាខ្លៅគេថាពូជខ្លៅមិនសូវប្រាជ្ញពូជកោងកាច់មិនសូវស្លូតពូជត្រង់ត្រង់រហូតពូជផភូតមិនផុតផៅឃើញទេចឹងថាពូជខ្លៅមិនសូវប្រាជ្ញពូជកោងកាច់មិនសូវស្លូតពូជណាត្រង់ត្រង់រហូតបើពូជណាផភូតគឺវាមិនផុតផៅហ្នឹងមិនផុតពូជហ្នឹងទេនៅតែភូតរហូតហ្នឹងឯងចាស់ចាស់មើលចឹងប៉ុន្តែនេះមិនមែនត្រូវ100%ទេណាញោមណាគាត់ថាគេមើលពូជគេថាមើលពូជចឹងពូជខ្លៅមិនសូវប្រាជ្ញគឺមិនសូវចេះសូវដឹងគេទេពូជហ្នឹងហើយគេថាបើថាពូជណាផឹកតាំងពីជីតាមករហូតដល់ឪរហូតដល់វាហ្នឹងវាផឹកទៀតចាំមើលអញ្ចឹងប៉ុន្តែមិនមែនទេឥឡូវគេដូរហើយពូជខ្លៅវាអាចក្លាយទៅជាប្រាជ្ញពូជកោងខ្លាច់អាចក្លាយទៅជាស្លូតណាពូជខ្លៅវាអាចទៅជាប្រាជ្ញពូជកោងកាច់អាចធ្លាក់មកជាស្លូតពូជត្រង់វាមិនដែលត្រង់រហូតឯពូជដែលផភូតក៏វាអាចឆ្ងាយផុតពីពូជផៅដែរមែនទេញោមចុះចាស់ពីដើមនិយាយតែម៉េចដើមឈើស្លឹកឈើជ្រុះអត់ឆ្ងាយពីគល់ទេញោមញោមអើយធ្លាប់ឮដែរស្លឹកឈើជ្រុះឆ្ងាយពីគល់គាត់ចង់បានន័យថាវាមិនផុតពីពូជវាទេអានោះតើឪវាមិនវាអញ្ចឹងហើយជ្រុះឆ្ងាយពីគល់តែមិនមែនទេណាញោមវាចំអាខ្យល់គួចវាគួចធ្លាក់ដល់ថៃយោបាទវាពូជហ្នឹងវាអត់មែនធ្លាក់ក្បែរគល់ទេវាធ្លាក់ទៅកូរ៉េកំបូងឯនោះបើមិនអញ្ចឹងវាដើមវានៅស្អាងវាធ្លាក់កដាលពេញនោះហ្នឹងអញ្ចឹងវាមិនមែនស្លឹកឈើជ្រុំឆ្ងាយពីគល់ពេលខ្លះជ្រុះឆ្ងាយពីគល់មែនមែនញោមអញ្ចឹងពូជខ្លៅក៏មិនមែនប្រកាសតែខ្លៅរហូតឯពូជដែលធ្លាប់ភូតក៏មិនមែនជាភូតរហូតពូជដែលត្រង់មិនចេះវាចវេក៏មិនមែនប្រកាសតែកូនចៅមិនវាចវេដែរពូជដែលបណ្ឌិតសប្បុរសក៏មិនមែនកូនចៅនៅតែបណ្ឌិតសប្បុរសដែរចឹងវាមានវាចខ្លះវាមានត្រង់ខ្លះវាមានអាក្រក់ខ្លះវាមានល្អខ្លះប៉ិនរឿងពូជវារឿងមួយហើយប៉ុន្តែរឿងសំខាន់គឺខ្លួនយើងធ្វើខ្លួនយើងឲ្យទៅជាមនុស្សល្អគឺអាស្រ័យនៅលើចរិយាហ្នឹងហើយ។ ការនិយាយស្ដីការរស់ក្នុងសង្គមមនុស្សក្នុងសហគមន៍រួមតើឥរិយាបថយ៉ាងម៉េចឲ្យវាល្អផូរផង់នោះតើតែរក្សាតាមធម៌ព្រះកាយកម្មហ្នឹងឲ្យវាមាន3ហ្នឹងទៅឯវជ័យកម្មហ្នឹងឲ្យវាមាន4ហ្នឹងមកមនោកម្មមកវាមាន3មកអាហ្នឹងល្អហើយចរិយាហ្នឹងនោះញោមកាយល្អមិនធ្វើឲ្យអ្នកដទៃក្តៅក្រហាយកាយល្អមិនចេះលួចរបស់គេកាយល្អមិនខ្ចីប្រព្រឹត្តខុសជាមួយប្តីគេនិងប្រពន្ធគេហ្នឹងហ្មងគឺល្អហើយល្អហើយញោមកាយល្អវាចាល្អមាត់មិនភូតហ្មងវាចាល្អគឺមាត់មិនញុះញង់វាចាល្អមាត់មិននិយាយពាក្យចាក់រុកវាចាល្អគឺមិននិយាយអត់ប្រយោជន៍វាចាហ្នឹងមាត់ណាមាត់ហ្នឹងមាត់ញោមហើយមាត់អាត្មាហ្នឹងណាញោមណាញាតិញោមអើយណែអណ្ដាតជាអាចកន្លងបានសុកទុកផងព្រោះអីចឹងមុននឹងក្រលាស់ក្រលែងត្រូវតែពិនិត្យអណ្ដាតឲ្យបានម៉ត់ចត់វាអាចមានសុខនៅនឹងហើយក៏វាអាចមានទុក្ខនៅនឹងដែរចឹងមនុស្សល្អនៅលើចរិយាបើមាត់និយាយក៏បង្ហាញពីចរិយាដែរណាញោមខ្មែរយើងថាម៉េចសំដីសជាតិអីមាយាទនេះសពូជទេណាមាយាទសតកូលទេណាសំដីសជាតិចឹងអាមាត់នេះតានិយាយមិនស្រួលគេមើលងាយដល់នោះមេដបូលមែនទេអ្នកអស័យសក់មានអស័យព្រៃហ៎មានអស័យស្រុកហ៎ចឹងបានន័យថាម៉េចមាត់ឲ្យមាត់នឹងមានគម្របឲ្យស្រួលបួលកុំនិយាយញុះញង់អុចអាលហើយបើយល់ល្អមាត់នេះបើកំណត់ឲ្យបានតាំងចិត្តតែរឿងអត់ប្រយោជន៍មិនខ្ចីនិយាយមកកុំទម្លាប់មាត់អាក្រក់មកហើយរឿងណាមិនពិតមិនខ្ចីថាមកអាហ្នឹងមាត់ល្អហើយយល់ទេញោមអ្នកខ្លះមាត់មានតែប៉ុន្តែមាត់វ៉ូដឹងតែ2 3បើនិយាយចង់20 30នឹងមាត់អត់ប្រយោជន៍ហើយមាត់ហ្នឹងគង់ថ្ងៃណាមួយបែកទេមាត់ហ្នឹងព្រោះតែមាត់រឿងមិនល្អចេះតែនិយាយហើយបើតាំងចិត្តតែរឿងណាមានប្រយោជន៍ចាំនិយាយមាត់ហ្នឹងប្រកាសជាល្អហើយអាត្មាមានទម្លាប់មាត់អាត្មាមួយបើគេមុនទេតបែហើយទេហើយតែបើគេអត់និមន្តទេជួបញាតិញោមមិនសូវតបែហ្មងទេចឹងបាទញោមទៅដល់វត្តប្រាសាទនាងខ្មៅទេគុណឃើញទេសនានិយាយឲ្យប្រប៉ោចដល់មកដល់កុំឲ្យនិយាយអីប្រប៉ោចចឹងសោះថានោះអាត្មាទេសហ្នឹងបើញោមអត់មុនទេសផងញោមក៏មកលេងប្រគេនចហាន់អាត្មាតប៉ោចប្រប៉ោចអីម៉េចមិនចឹងឯងញោមហើយបើប្រប៉ោចចុះប្រប៉ោចឡើងគេលោវាខុសក្បួនហើយក៏លោវាខុសទៅវាទៅជារឿងអពមង្គលនាំឲ្យចង្រៃមាត់យើងចឹងមាត់ញោមក៏ដូចគ្នាដែរញោមមែនទេកន្លែងណាត្រូវនិយាយបើមិននិយាយមិនគួរនិយាយទេករហ្មងមែនញោមសុកហ្មងកសុកហ่ะគេរាល់ថ្ងៃយើងចង់បានសុកហ่ะចង់បានសុកទេអ្នកអាស័យសុកចង់បានសុកទេចង់បើចង់បានសុកកន្លែងណាមិនត្រូវនិយាយកុំនិយាយទៅកន្លែងណាមិនត្រូវលឺថ្លង់ទៅកន្លែងណាមិនត្រូវឃើញខ្វាក់ទៅលឺឯងញោមនឹងសុកហើយបើចេះដឹងពេកមាត់ប្រប៉ោចពេកដឹងរឿងគេពេកភ្នែកឃើញពេកអត់សុកទេអត់សុកទៅវត្តក៏មិនសុក ទៅវត្តមិនសុខបើទៅដល់យកអាមាត់អត់ប្រយោជន៍ទៅដែរ។ យកអត្តជាអត់ប្រយោជន៍លឺដែរភ្នែកអត់ប្រយោជន៍ឃើញដែរអញ្ចឹងមិនសុខទេណាញោមណាញោមយល់នៅជាមួយកូនចៅដែលសុខព្រោះកូនចៅឥឡូវគេល្អគេសួរអាត្មាណាអាត្មាជួយទេសគិតម៉េចហើយកូនអាយុប្រហែលញោមដឹងហ៎20ជាង30ជាងហើយគេថាបើលោកបងឡើងទេជួយប្រាប់ផងម៉ែម៉ែឪឪហ្នឹងកុំផ្គប់ចិត្តចេះតែមិនត្រូវពេកឥឡូវយើងគិតមើលមិនរឿងហ្នឹងអាត្មាមិនដឹងទេព្រោះឆ្ងល់តែចាស់មិនបានផ្គប់ចិត្តមិនត្រូវហ្នឹងបើចង់ឲ្យវាត្រូវញោមស្រួលទេកន្លែងណាដែលមិនត្រូវនិយាយកុំនិយាយហ្មងកន្លែងណាមិនត្រូវលឺធ្វើថ្លង់សិនទៅកន្លែងណាដែលមិនត្រូវមើលខ្វាក់សិនទៅបើនិយាយមិនមានប្រយោជន៍សាច់ការដដែលនាំតែរឿងនិយាយធ្វើអីលឺហើយនាំតែរឿងដដែលលឺធ្វើអីបើមើលហើយឃើញនាំតែរឿងដដែលមើលធ្វើអីមែនទេញោមសុកចិត្តនៅចោលនឹងចោះនៅក្នុងតិចអាត្មារឿងច្រើនណាញោមណាលឺពីខាងហ្នឹងតែអត់ដែលចេញមកខាងនេះទេបើលឺខាងនេះក៏អត់ចេញមកខាងនេះដែរចុះដេចគុណទុកនៅណាអាត្មាទុកនៅហ្នឹងដល់តែពេលទុកយូរយូរទៅវាបាត់ហើយទុកចោលហ្នឹងហ្មងហើយញោមណាបើទុកយូរពេកមិនខ្ទុះហ៎ខ្ទុះចោលមកខ្ទុះបីចោលមកព្រោះរឿងខ្លះវាលឺចូលមកបើវាចេញពីនេះវាអត់ប្រយោជន៍មែនទេញោមឥឡូវរឿងគ្រួសារញោមកាលតែញោមវិភាគរឿងគ្រួសារញោមនិងអ្នកចិត្តខាងញោមញោមប្រកាសជាធ្លាប់លឺរឿងអត់ប្រយោជន៍ហើយនឹងប្រកាសជាធ្លាប់លឺរឿងដែលនាំឆ្លោះគ្នាហើយមែនទេញោមហើយបើញោមលឺហើយញោមបញ្ចេញវាមកឆ្លោះហើយតែបើយល់ល្អចង់រក្សាតម្លៃនិងសុភមង្គលនៃគ្រួសារកុំអាលបញ្ចេញណាទុកសិនណាទុកមើល3 4ថ្ងៃសិនណាហើយបើទុក3 4ថ្ងៃហើយមើលទៅដូចថាវាល្អទេទុកមួយខែសិនទៅហើយបើទុកមួយខែហើយវាល្អទេទុកមួយឆ្នាំទៅហើយបើទុកមួយឆ្នាំហើយល្អទេទុក10ឆ្នាំទៀត10ឆ្នាំនឹងល្អទេទុកឲ្យតងាប់ហ្មងព្រោះវាសុកហើយមិនដឹងទៅយកមកកកាយមកធ្វើអីទៀតបាទទេញោមយល់ទេអ្នកក្រោយយល់ទេយាយណាយល់ខ្លះនោះយល់ទាំងអស់គ្នាដែរចឹងញោមគិតគ្រួសារនិងអ្នកចិត្តខាងរឿងប៉ុណ្ណឹងចុះបើញោមសង្កេតមកអាត្មាវិញតើអាត្មាមានរឿងប៉ុណ្ណាមនុស្សជាង300នាក់ហើយមនុស្សជាង300នាក់មានម៉ែមានឪមានយាយមានតាគេម្នាក់រៀងៗខ្លួនណាហើយនៅវត្តមួយជើងវត្តទៀតណាញោមណាហើយនៅអារឿងក្រៅអារឿងក្នុងមកទៀតណាហើយបើអាត្មាស្ដាប់ពីគេហើយចិត្តតែចេញអត់សុខទេវត្តនោះផ្ទុះបែកវត្តខ្ទេចអស់ចឹងទុកចោលហ្នឹងទុកយូរយូរងាប់បាត់រឿងហ្នឹងញោមណាញោមណាណាញោមណាប៉ុន្តែបើរឿងហ្នឹងលឺមកហើយវាមានប្រយោជន៍អត់ទេត្រូវតែនិយាយបើទុកឲ្យយូរហួសពេលឃើញទេញោមត្រូវនិយាយព្រោះវាស្ដាប់ទៅមានប្រយោជន៍លឺទៅហើយវិភាគមុននឹងចេញពីមាត់វិភាគថាតើអាត្មាឯងនិយាយទៅបានសុខមិនខ្លះហើយនាំផលលំបាកមិនខ្លះបើឃើញសុខវាច្រើនផលលំបាកវាតិចគួរតែបញ្ចេញអស់ហើយទៅកុំទុកប្រយ័ត្នហួសពេលមែនទេញោមមែនយ៉ាងណាមិញមនុស្សល្អនៅលើចរិយាទាំងមាត់ទាំងកាយទាំងចិត្តយល់ទេញាតិញោមតែបើប្រកាន់យកតែរឿងអត់ប្រយោជន៍ចិត្តទៅនិយាយចិត្តទៅលឺដាក់ទៅនេះលឺមកតទៅនេះលឺមកតទៅនោះយូរយូរទៅគេសួរយាយថ្ងៃណាអត់មានរឿងអីនិយាយទៀតទេពួកយើងធ្លាប់និយាយរហូតណោះដល់ថ្ងៃហ្នឹងអត់និយាយគេឆ្ងល់ យាយថ្ងៃហ្នឹងអត់មានរឿងដើមណាក៏និយាយស្ដាប់គ្នាទៀតទេអត់មានទេអព្រោះអីគេដឹងមុខយើងមុខអ្នកនិយាយដើមគេហើយដល់តែយើងថ្ងៃហ្នឹងអត់និយាយគេឆ្ងល់បដ ாய் មែនមែនញោមមនុស្សយកសម្ដីដំរីគេយកភ្លុកខ្មែរចងក្រងទុកជាពាក្យប្រដៅនាងនួនក្លឹមក្នុងឬសីក្លឹមក្រៅក្លឹមមនុស្សសំដៅត្រង់ពោលពាក្យពិតចឹងតាពាក្យពិតក្លឹមហើយហើយបើតាពាក្យមិនពិតទេគេស្ដាប់តែម្ដងហើយក្រោយគេឈប់ស្ដាប់ហើយយល់នៅញោមទី1ល្អរបស់មនុស្សគឺនៅលើចរិយាទី2ល្អរបស់មនុស្សនៅលើឧស្សាហ៍ឧស្សាហ៍អត់ខ្ជិលញោមចូលចិត្តអ្នកខ្ជិលឬចូលចិត្តអ្នកអាសារើសកូនប្រសាយកអាខ្ជិលឬយកអាសាហើយទេសិតតែចង់បានអាសាទាំងអស់បាទហើយសុំផ្ដាំត្រង់ថាពេលខ្លះបើយើងយកអ្នកឧស្សាហ៍មែនតែគិតទៀតណាមិនមែនចិត្តតែឧស្សាហ៍មានអ្នកខ្លះឧស្សាហ៍ដែរធ្វើរហូតធ្វើរហូតប៉ុន្តែរកសាច់កាយមិនបានគាត់ដឹងតែធ្វើនេះបើមិនអាឧស្សាហ៍បែបផែនឧស្សាហ៍ទៀតណាញោមណាមែនទេញោមមើលញោមធ្លាប់ជួបហ៎ខ្លះឧស្សាហ៍ប្រើអីក៏បានដែរប៉ុន្តែបើធ្វើឯងធ្វើដល់គាត់នេះក៏ធ្វើនោះក៏ធ្វើតែសាច់ការអត់បានអាហ្នឹងមានដែរឧស្សាហ៍ហ្នឹងចឹងយកឧស្សាហ៍ដែរប៉ុន្តែឧស្សាហ៍ដោយម៉ត់ចត់ច្បាស់លាស់មែនទេញោមណាហើយមនុស្សដែលល្អត្រង់ឧស្សាហ៍ហ្នឹងហើយម៉ត់ចិត្តច្បាស់លាស់ហើយបើឧស្សាហ៍ហើយមិនម៉ត់ចិត្តមិនច្បាស់លាស់ហើយមិនមែនឧស្សាហ៍ឲ្យខ្ជិលទៀតមិនមែនមនុស្សល្អទេដូចអាត្មាលើកឡើងខាងដើមខ្លះស្អាតកញ្ចក់ក៏ស្អាតមុខក៏ស្អាតសក់ក៏ស្អាតរាងក៏ស្អាតស្អាតមកចប់ប៉ុន្តែជាក្រានបាយអត់ចេះដាំផងឆ្នាំងអត់លាងកើតផងលាងអាម៉េចបើកញ្ចក់វែងម្លឹងម្លឹងបាក់កញ្ចក់ខ្ញុំមកហើយម៉ែអាហ្នឹងអត់ផេះអាហ្នឹងស៊ីផេះហើយមែនទេញោមមុខស្អាតរាងស្អាតអីស្អាតកន្លែងដេកមិនទាំងចេះរៀបផងពុកខ្នើយកតេលមុងភួយមិនទាំងចេះបោកផងប៉ុន្តែចេញពីផ្ទះទៅខ្ញង់ចេញពីខ្ពបចេញពីសីស្រុកនេះទៅអូស្អាតណាស់លោកកដាឃើញនឹងភ្លឹកទៀតស្អាតណាស់ចុះយើងមើលឃើញផ្លែស្អាតណាស់មែនទេញោមប៉ុន្តែតាមពិតនៅផ្ទះនេះអាកតេលក៏មិនដែលមួអាភួយក៏មិនដែលបោកអាមុងក៏មិនដែលខ្វល់អាឆ្នាំងចានក៏មិនដែលលាងស៊ីត្រាំទឹកស៊ីត្រាំទឹកស៊ីត្រាំទឹកហើយដល់ម៉ែថាម៉េចបន់ឲ្យតាវាមានប្តីឲ្យឆាប់ទេចាំមើលតាមានប្តីវាចេះគិតហើយនោះប្រឹងតែធ្វើខ្លួនដើម្បីឲ្យឆាប់បានប្តីអាងអញចេះគិតមានណាដល់បានប្តីមកមានគិតអីអត់ហើយចំអាឆ្នាំងណាដាក់អាក្របនឹងទៀតមកហ្នឹងមួយគ្នាបដ ாய் អាជ័យឲ្យមីក្រោតបាត់ណាញោមណាណាញោមណាញោមដែលលឺអាជ័យមីក្រោតណានឹងវាអាចទៅអញ្ចឹងបដ ாய் អញ្ចឹងយើងមើលឃើញស្អាតមិនទាន់ដឹងរឿងអីទៀតអត់ដឹងទេណាមុខស្អាតរាងស្អាតអីស្អាតតែដឹងថាល្អនៅដឹងឧស្សាហ៍នៅមិនទាន់ដឹងហេសយអត់ឧស្សាហ៍ហ្នឹងអត់ឧស្សាហ៍យើងយកមកធ្វើម៉េចមែនទេញោមប្តីនិងប្រពន្ធបើការហើយខ្ជិលធ្វើម៉េចរស់តើមិនគេការហើយគេយកមកថ្វាយបង្គំឯណាឥឡូវនៅលោកទេសនាញោមថ្វាយបង្គំញោមរបើសឹកទៅមានប្រពន្ធណាគេយកបាយមកប្រគេនទៀតមិនប្រងឲ្យប្រពន្ធហ្នឹងលបងលបងកកដា អញ្ជើញវិសាបាយលបងបានតែ2ថ្ងៃទេចាប់ពីស្អែកទៅមិនកដើមធុងទេមិនប្រងទេសទៀតអាហ្នឹងត្រូវគិតតែទេយាយញោមអញ្ចឹងបន្តតែឧស្សាហ៍ហើយឧស្សាហ៍ការសិក្សាឧស្សាហ៍ការងារហើយឧស្សាហ៍តលមានគំនិតច្នៃប្រឌិតនិងបញ្ញានៅនឹងផងឧស្សាហ៍អត់បញ្ញាឧស្សាហ៍គេយកកម្លាំងយើងយកទៅប្រើចង់ងាប់ចង់រស់10000ឲ្យ10000ប្រើឯងតាំងពីថ្ងៃឲ្យ10000ឲ្យ20000យើងវាអត់បញ្ញាយើងឧស្សាហ៍ប៉ុន្តែអត់មានបញ្ញាមែនទេញាតិញោមដល់ឧស្សាហ៍ឲ្យមានបញ្ញាឲ្យមានចំណេះអានឹងមានហើយមិនក្រទេអានឹងគេហៅមនុស្សល្អនៅលើឧស្សាហ៍មែនទេញោមចឹងបានមានយាយខ្លះតាខ្លះតាហ្នឹងយាយហ្នឹងក៏មានដែរនៅហ្នឹងកូនឲ្យនៅឲ្យស្ងៀមម៉ែនៅមិនស្ងៀមហើយកូនឯងឲ្យម៉ែនៅស្ងៀមឈឺហើយអញឈឺអញធ្លាប់នៅអត់ស្ងៀមឪចឹងដែរឲ្យឪឯងនៅឲ្យស្ងៀមទៅកូនអ្នកធ្វើវាធ្លាប់អាដៃពីក្មេងមកវានៅមិនស្ងៀមវាចេះតែផូចនេះចេះតែបោះនេះចេះទាញនេះចេះតែរើនោះវាមើលវាទឹះភ្នែកពេកយើងវាធ្លាប់ឧស្សាហ៍ឃើញទេញោមមែនទេញោមអញ្ចឹងមនុស្សល្អនៅលើឧស្សាហ៍ទីម៉ានហើយទី2ទី3មនុស្សល្អនៅត្រង់ចិត្តស្មោះស្មោះហ្នឹងល្អដែរណាញោមណាញោមស្មោះណាល្អដែរណាចិត្តស្មោះស្មោះទេរាល់ថ្ងៃស្មោះទេស្មោះនឹងគ្រួសារស្មោះនឹងសាសនាស្មោះនឹងសង្គមជាតិស្មោះទេស្មោះទេស្មោះអញ្ចឹងបើស្មោះមនុស្សល្អហើយកុំដូចសត្វប្រោកខោញោមដែលលើពាក្យសត្វប្រោកខោទុំដើមពោវាមកស៊ីស៊ីផ្លែជ្រៃនេះយល់ពាក្យហ្នឹងទេញោមប្រពួកប្រោកខោទុំដើមពោមកស៊ីស៊ីផ្លែជ្រៃមនុស្សដែលរស់ជាមួយយើងតែពេលសងគុណទៅសងគុណអ្នកផ្សេងអាហ្នឹងប្រភេទសត្វប្រោកខោមួយទៀតគេហៅថាចូលព្រៃជួបសត្វសាហាវស្រែកអំពាវគ្នាមកជុំដល់បានស្ករទឹកឃ្មុំពួនសំងំស៊ីដែងអាកាលមានទុកអើជួយផងខ្ញុំទុកណាជួយផងខ្ញុំទុកណាដល់ឯងបានសុខកុំអោចែកឯណាបានតិចឃើញទេអាហ្នឹងសិតតែប្រភេទប្រោកខោហើយអញ្ចឹងបើសិនជាយើងនិយាយពីស្មោះបើជាមួយនឹងគ្រួសារស្មោះជាមួយនឹងគ្រួសារមិនវិចវេប្តីប្រពន្ធបើវិចវេក៏អត់សុខដែរមែនទេញោមយើងនិយាយតិចតិចទៅយើងកុំនិយាយលឺពេកបើប្តីក្បត់ប្រពន្ធប្រពន្ធក្បត់ប្តីសុខទេសុខទេអត់ចុះបើប្តីលួចមានស្រីប្រពន្ធលួចមានប្រុសសុខទេឃើញទេអត់សុខទេណាញាតិញោមណាតែអញ្ចឹងបើនិយាយពីមនុស្សដែលល្អគឺស្មោះនឹងមកស្មោះល្អហើយណាញាតិញោមណាស្មោះទី1ជាមួយគ្រួសារស្មោះទី2ជាមួយនឹងសាសនាឥឡូវយើងជ្រះថ្លានឹងពុទ្ធអាត្មាសួរញោមតែជ្រះទេជ្រះថ្លាទេថ្លាអញ្ចឹងជ្រះថ្លាជាមួយពុទ្ធយើងស្មោះត្រង់ណាស់បើកុំតែបានពុទ្ធសាសនាមកអប់រំមកបន្ទុំនៅស្រុកខ្មែរយើងនេះម្លេះប្រហែលជាយើងមិនបានយល់គុណទោសអាក្រក់ល្អសខ្មៅទេមែនទេញោមណាណាញោមណាស្មោះទី3ស្មោះជាតិយើងទោះបីកលៈទេសៈណាក៏ដោយយើងមិនត្រូវបោះបង់ជាតិខ្មែររបស់យើងហើយមិនត្រូវធ្វើឲ្យចលាចលជាតិរបស់យើងហើយមិនត្រូវជន់ពលិចជាតិរបស់យើងទេណាញាតិញោមអាត្មាមិនមែនមកបណ្ដោះឲ្យញោមមានជាតិនិយមទេប៉ុន្តែយើងកើតនៅលើទឹកដីយើងជាតិយើងយើងមានតួនាទីថែជាតិយើងអភិរក្សជាតិយើងហើយនឹងអភិវឌ្ឍជាតិយើងមែនទេញាតិញោមមិនត្រូវឲ្យជាតិដតីមកមើងងាយមកជិះជាន់មកសង្កត់សង្កិនមកវាយតម្លៃជាតិសាសន៍យើងបានឡើយហើយក៏មិនត្រូវដេកចាំតែល្ងងឲ្យជាតិសាសន៍ដតីមកជិះជាន់យើងដែរ។ ណាញាតិញោមណាប្រឹងរៀនប្រឹងរើប្រឹងឲ្យវាបានចំណេះដឹងខ្ពង់ខ្ពស់ដើម្បីអភិវឌ្ឍសង្គមជាតិរបស់យើងមែនមែនញាតិញោមញាតិញោមនេះគេថាពូជខ្មែរហ្នឹងពូជមិនសូវល្អប៉ុន្តែយើងថាពូជយើងល្អតែគេថាពូជយើងមិនល្អតែយើងពូជល្អមែនទេញាតិញោមពូជដែលល្អដាក់លើថ្មក៏ដុះដែរមែនទេញោមអញ្ចឹងពូជយើងគេហៅពូជល្អអញ្ចឹងគេហៅថាមនុស្សដែលល្អគឺស្មោះនឹងគ្រួសារស្មោះនឹងសាសនាស្មោះនឹងសង្គមជាតិអាហ្នឹងមនុស្សល្អហើយណាញាតិញោមចុះបើទុំដើមពោមកស៊ីស៊ីផ្លែជ្រៃកើតស្រុកខ្មែរជនជាតិខ្មែរដល់ពេលអរគុណអរគុណបរទេសអាហ្នឹងវាមិនត្រូវរឿងមែនទេញោមយល់អាត្មានិយាយទេហ្នឹងហើយអញ្ចឹងបើយើងកើតនៅហ្នឹងទុំនៅហ្នឹងមិនអរគុណដើមពោផងកេងដើមពោហ្នឹងឯងនៅហ្នឹងឯងជ្រកហ្នឹងប៉ុន្តែតើឯងបានអីស៊ីចុកស៊ីនៅដើមជ្រៃនោះទេមិនដែលអរគុណដើមពោទេណាញោមណាអានេះស្មើនឹងអ្នកបួសក្នុងពុទ្ធសាសនាដល់សឹកទៅចូលយេស៊ូអាហ្នឹងអញ្ចឹងណាញោមណាបាយបរិស័ទទេជ្រះថ្លាបរិស័ទទេបរិស័ទយកបាយឲ្យទេមើលទៅដូចមិនសូវស្រួលសឹកប្រុសសាប់ក្រោយមកលឺតែចូលយេស៊ូបាត់អាហ្នឹងទុំដើមពោស៊ីផ្លែជ្រៃហ្នឹងហើយអញ្ចឹងមនុស្សយើងចឹងណាកើតនៅស្រុកខ្មែរជនជាតិខ្មែរតែដល់ពេលសរសើរសរសើរបរទេសអរគុណអរគុណបរទេសឯងឯនេះអត់តម្លៃឃើញទេញោមយល់អាត្មានិយាយដែរចឹងមនុស្សដែលល្អគឺមនុស្សស្មោះត្រង់ណាញោមណាមនុស្សស្មោះត្រង់នឹងទីប្រមាណហើយទី3ទី4មនុស្សដែលល្អគឺមនុស្សចេះទូលមានខ្លួនព្រោះខ្លួនយើងនេះបើចាំគេទូលមានយូរណាស់ហើយបើអ្នកនឹងរៀងត្រូវបន្តិចទៀតគ្មានណាហ៊ាននិយាយទេតែកាន់តែខ្ពស់ដាក់ខ្លួនកាន់តែទៀបឃើញទេញោមអោនវាដាក់គ្រាប់ហើយតាហ៊ានងើបវាស្កកហើយអញ្ចឹងកាន់តែខ្ពស់ដាក់ខ្លួនកាន់តែទៀបបើយើងចាំឲ្យគេទូលមានគេមិនហ៊ានទូលមានរៀនទូលមានខ្លួនយើងមែនទេញោមខ្លួនអញដល់ណាហើយពាក្យសម្ដីអញយ៉ាងម៉េចដែលរៀងឆ្លោះហើយហើយឧទាហរណ៍ទេណាឧទាហរណ៍ថាអាត្មាសក្រាចវត្តឧទាហរណ៍ទេបើរាល់ថ្ងៃមិនមែនសក្រាចឧទាហរណ៍ទេណាអាត្មាសក្រាចវត្តហើយដល់សក្រាចយូរយូរយើងរៀងឡើងធំមកទៅលែងសូវខ្លាចលោកនេនក៏មិនសូវខ្លាចអាចារ្យក៏មិនសូវខ្លាចយាជីក៏មិនសូវខ្លាចព្រោះអញសក្រាចអញ្ចឹងឧទាហរណ៍ណាហើយដល់ពេលយើងឡើងធំយើងអាឡ័យទៅមិនសូវខ្លាចគេពាក្យខ្លះត្រូវជេជេត្រូវស្ដីស្ដីត្រូវនិយាយនិយាយតើលោកនេនហ៊ានមកទូលមានទេលោកនេននៅវត្តហ៊ានទូលមានលោកសក្រាចទេ100%ដឹងតែអត់ទេមែនទេញោមចឹងលោកគ្រូសក្រាចឯងលោកនេនមិនហ៊ានប្រាប់ទេចុះបើលោកនេនមិនប្រាប់អាចារ្យក៏មិនហ៊ានដែរណាព្រោះអាចារ្យពេលខ្លះអាស្រ័យលោកដែរសូត្រមុនក៏លោកហៅទេសនាក៏លោកហៅទៅដាំសងគ្នាលោកលូតិចតួចអត់ត្រង់មិនមែនស៊ីបាយវត្តរហូតណាងាយស៊ីបាយផ្ទះអញនំចឹងក៏មិនហ៊ានទូលមាននៅលោកគ្រូសក្រាចចេះអត់ហ៊ានទេចឹងសក្រាចនឹងឯងត្រូវតែចាំទុកនិងទូលមានខ្លួនឯងវិញណាមែនទេញោមទូលមានខ្លួនឯងវិញអត់អ្នកណាបដៅទេតែខ្លួនយើងអាចទូលមានខ្លួនឯងបានកុំមាត់ខូចពេកចាស់ហើយកុំប្រព្រឹត្តអាក្រក់ពេករកបុណ្យខ្លះផងសុំសិលហើយកុំធ្វើឲ្យខូចសិក្ខាបទរក្សាសិក្ខាបទផងមាត់កកុំនិយាយដាក់គេខ្លាំងពេកណាឯងនឹងវាធំណារៀននិយាយវាមានក្រមសីលធម៌ផងឃើញទេញាតិញោមនឹងគេហៅទូមានខ្លួនឯងដូចភិក្ខុឈ្មោះនាងកលៈភិក្ខុចឹងគេហៅថាភិក្ខុនាងកលទៅបួសស្ដាយនាងកលដល់ស្ដាយនាងកលយកនាងកលទៅផ្អែកដើមឈើក្បែរវត្តនឹងក្រោយវត្តទុកនៅហ្នឹងដល់ពេលបួសហើយខែធ្លាក់ភ្លៀងសំណោះនាងកល។ ដឹកនឹងគាត់ឡាខែនេះអីអូបើនៅប្រសក់ព្ជួឯងបាច់ទេនឹកនឹងគាត់គិតសឹកហ្មងទៅព្ជួវិញណាក៏ចេញពីវត្តទៅកន្លែងដើមឈើដែលផ្អែកនឹងគាត់ហ្នឹងហើយពិចារណាទេបើមកស្រួលទៅហើយទៅយកអូននឹងគាត់អីទៀតនឹងគាត់នេះយ៉ាប់ណាស់ណាជីវិតគ្រួសារយ៉ាប់ណាស់ណាស៊ីឈ្នួលគេតម្រាំនឹងបានប៉ុណ្ណេះយ៉ាប់ណាស់ណាហើយនៅបួសហ្នឹងទៅត្រឡប់មកវិញឃើញទេញោមត្រឡប់មកវិញដល់ពេលធ្លាក់ភ្លៀងក្រោយនឹកនឹងគាត់ទៀតយូរចុះឡើងចុះឡើងពិចារណារហូតសម្ដេចព្រះអរហន្តដោយសារអីគេហៅថាភិក្ខុនឹងគាត់គឺយកនឹងគាត់ជាអ្នកទូលទានហ្មងឃើញទេញោមចឹងយើងដូចគ្នាញាតិញោមដូចគ្នាយើងជាឪជាម៉ែគេកូនក៏មានបដៅដែរណាព្រោះមានម៉ែខ្លះមានឪខ្លះបដៅមិនបានទេម៉េចឥឡូវឪអញដងហ៎ឃើញទេម៉េចឥឡូវម៉ែអញម្ដងហ៎ឃើញទេអត់បានទេណាម៉ែខ្លះខូចណាស់ណាអញ្ចឹងមានតែម៉ែនិងឪទេហាត់ពុតទូលមានខ្លួនឯងមែនទេញាតិញោមបុគ្គលចេះទូលមានខ្លួនឯងបុគ្គលចេះខ្លាចបាបខ្លួនឯងបុគ្គលចេះខ្មាស់បាបខ្លួនឯងឈ្មោះថាជាអ្នកដែលល្អលើការទូលមានខ្លួនហ្នឹងមនុស្សល្អដែរយល់យល់មនុស្សល្អទី5ចេះចែករំលែកអាហ្នឹងមនុស្សល្អដែរណាមិនមែនបានជាប្រមូលទុកបានជាប្រមូលទុកទេចែករំលែកចែករំលែកស្មើនឹងការឲ្យទានមែនទេញោមឥឡូវនៅផ្ទះជាប់ភូមិគ្នាបើយើងមិនដែលចែកគេសោះពេលដែលគេមានអីក៏គេមិនហ៊ានចែកយើងដែរមែនទេញោមញោមញោមយកអាចវិភាគអញ្ចឹងបានទេស្លមួយចានយកឲ្យគេគេក៏ស្លមួយចានយកមកយើងដែរឲ្យផ្លែឈើគេមួយចានថ្ងៃក្រោយក៏គេមានផ្លែឈើឲ្យយើងដែរមែនទេញោមចុះបើគេឲ្យម្ដងអត់គេឲ្យពីរដងអត់ថ្ងៃក្រោយប្រហែលជាអាចថាអើចាញ់ឲ្យទៅយាមីយាមុកនោះដូចល្អជាងយាមេកនេះណាញោមណាណាញោមណាចឹងមនុស្សល្អចែករំលែកចែកគ្នារស់តើចែកគ្នារស់ចែកគ្នារស់ហ្នឹងពេលខ្លះនៅភូមិយើងវាមានអ្នកយ៉ាប់ជាងគេយើងចេះចែកគ្នារស់រំលែកគ្នារស់ព្រោះมันមាននរណាស្លាប់ទៅប្រមូលផែនដីនេះទៅជាមួយទេមែនទេញោមមែនមែនញោមចែកគ្នារស់អាហ្នឹងគេហៅចេះធ្វើទានតើកុំឃើញតែចូលតែមិនឃើញចេញចូលខ្លះចេញខ្លះបើមិនចឹងទេដូចទឹកទលេអញ្ចឹងបើថាអត់មានចូលអត់មាននាយទេនៅតែដដែលទឹកហ្នឹងអត់ស្អាតទេទឹកត្រពាំងក៏ដោយតែនៅតែទឹកហ្នឹងដដែលដដែលទឹកហ្នឹងអត់ស្អាតទេប៉ុន្តែបើមានបញ្ចូលខ្លះមានបញ្ចេញខ្លះមានបញ្ចូលខ្លះមានបញ្ចេញខ្លះទឹកហ្នឹងបែបល្អហើយមានជាតិហ្មងមែនទេញោមមកមែនមែនហើយបើនៅតែប៉ុណ្ណឹងនៅតែទឹកប៉ុណ្ណឹងអូទឹកហ្នឹងអត់ល្អទេយ៉ាងណាមិញមនុស្សយើងនៅតែប៉ុណ្ណឹងគិតតែបញ្ចូលអាចចេញអត់ដែលមានទេអត់សូវល្អទេប៉ុន្តែបើគិតតែបញ្ចេញអត់ដែលចូលទេអាហ្នឹងក៏អត់សូវល្អដែរអញ្ចឹងវាមានចូលក៏មានចេញណាញោមណាយល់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 នេះមនុស្សល្អទីប្រមាណទី5មនុស្សល្អទី6ចេះអោនលំទោនណែអោនលំទោនគោរពព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ថាអញ្ចេះអភិវាទនសីលសនិច្ចំវុធាបច្ច័យណោចតារោធម្មាវដ្ឋន្តអាយុវណ្ណោសុខំពលៈអាយុវណ្ណៈសុខៈពលៈកើតមានចំពោះបុគ្គលណាដែលចេះគោរពអោនលំទោនចំពោះព្រះរតនត្រ័យឬគោរពថ្វាយបង្គំអោនលំទោនចំពោះអ្នកចម្រើនដោយគុណមានសីលគុណជាដើមឬចម្រើនដោយវ័យគឺចាស់ព្រះធាចាធ្លាប់ឮលោកសូត្រដែរហ្នឹងអញ្ចឹងចេះអោនលំទោនក៏ជាមនុស្សល្អដែរស្គាល់ចាស់ទុំកុំម្ដេចចាស់ដើរប្រយជិះម៉ូតូចង់ហើចានស្រាក់ចាស់នោះមែនទេញោមណា។ នឹងដូចយើងសពថ្ងៃចឹងកូនចៅប្រាប់ហើយទូលមានហើយបើដើរចិត្តចាស់អោនចូលវត្តដោះមួកឃើញប្រសង់ដើរអោនមែនទេញោមណាឥឡូវមិនសូវទេពេលខ្លះទៅបើភ្លេចអោននឹងទៀតពេលឡើយនិយាយទូរស័ព្ទជីដល់មិនស្រួលអត់ឃើញលោកទៅចង់បុកលោកទៀតវាអាឡ័យខឹងសងសារវាស្ដីឲ្យអាហ្នឹងមិនសូវស្រួលទេណាញោមណាអញ្ចឹងមានតែការអោនលំទោនបានអាយុវណ្ណៈសុខៈពលៈហ្នឹងនេះធម៌ហ្នឹងអញ្ចឹងណាអោនលំទោនគោរពបរិបត្តិអាយុវណ្ណៈសុខៈពលៈកើតមានអស់ចាណាចាំថ្ងៃក្រោយចាំទេសរឿងហ្នឹងឲ្យពុះស្ដាបន្តិចនេះមនុស្សល្អទីប្រមាណទី6មនុស្សល្អទី7គឺបំពេញតាមតួនាទីរៀងខ្លួននេះអាតួនាទីហ្នឹងយ៉ាប់និយាយគ្នាតិចហើយបើឧបាសកត្រូវតែបំពេញតួនាទីឧបាសកណាញោមបើឧបាសិកាបំពេញតួនាទីឧបាសិការៀងខ្លួនណាបានគេហៅមនុស្សល្អណាហើយបើម៉ែបំពេញតួនាទីម៉ែធ្វើអីខ្លះចំពោះកូនហើយបើឪបំពេញតួនាទីអីខ្លះចំពោះកូនហើយបើកូនបំពេញតួនាទីអីខ្លះចំពោះម៉ែឪបើគ្រូបំពេញតួនាទីអីខ្លះចំពោះសិស្សហើយបើសិស្សបំពេញតួនាទីអីខ្លះចំពោះគ្រូឃើញទេញោមពលរដ្ឋបំពេញតួនាទីអីខ្លះសម្រាប់សង្គមជាតិថ្នាក់ដឹកនាំបំពេញតួនាទីអីខ្លះសម្រាប់ពលរដ្ឋឃើញទេញោមអាហ្នឹងគេហៅពេញលេញជាអ្នកមនុស្សល្អតើដឹងតួនាទីរៀងខ្លួនលោកសង្ឃបំពេញតួនាទីអីខ្លះក្នុងនាមជាលោកសង្ឃបរិស័ទបំពេញតួនាទីអីខ្លះក្នុងនាមបរិស័ទឃើញទេញោមច្រើនណាមែនទេញោមណាចុះប្រពន្ធតួនាទីឯខ្លះចំពោះប្តីហើយប្តីតួនាទីឯខ្លះត្រូវបំពេញចំពោះប្រពន្ធសតតែមានទាំងអស់ប៉ុន្តែរាប់មិនអស់ទេវាឈឺកនេះឥឡូវនេះឈឺកនេះច្រើនណាស់អញ្ចឹងនេះហៅថាតួនាទីមនុស្សល្អចេះបំពេញតួនាទីតាមមុខងាររៀងខ្លួនមែនទេញោមយាយក៏ត្រូវបំពេញតួនាទីដើម្បីចៅដែរណាចៅក៏បំពេញតួនាទីដើម្បីលោកយាយនិងលោកតាដែរមែនទេញោមមនុស្សល្អទី8គឺមនុស្សល្អចេះមានកតញ្ញូកតវេទីដឹងគុណនេះរឿងដឹងគុណនេះចាំបាច់ណាស់ព្រោះដឹងគុណជាឫសគល់នៃកុសលទាំងឡាយទាំងពួងមែនទេញោមចឹងគោរពដឹងគុណឲ្យតម្លៃមេត្តាបិតាគ្រូអាចារ្យប្រទេសជាតិហើយនឹងព្រះសម្មាសម្ពុទ្ធដែលជាអ្នកដឹកនាំអ្នកបង្ហាញផ្លូវអ្នកតម្រង់ទិសដល់យើងត្រង់នេះហៅថាជាមនុស្សល្អព្រោះជាអ្នកដឹងគុណឃើញទេញាតិញោមអញ្ចឹងសរុបមកវិញបើទៅជាមនុស្សល្អតើមាន8យ៉ាងនេះមាន8យ៉ាងនេះហើយគេហៅថាមនុស្សល្អណាញោមមើលមិនឃើញតែខ្លួនយើងអ្នកធ្វើយើងដឹងតើគ្រប់8យ៉ាងនឹងនៅបើគ្រប់ហើយយើងជាមនុស្សល្អហើយបើមិនតាន់គ្រប់ទេមនុស្សល្អដុំមួយល្អតែបើចង់ឲ្យល្អទាំងអស់តើគ្រប់8ល្អហើយសូមអនុមោទនា។